ថ្ងៃនេះ3អ្នកបងប្អូនចេញមករកលុយក្រៅតិចព្រោះអីចាំប្រាក់ខែវាយូរត្រឹមដល់ថ្ងៃបើកចង់ដាច់បាយហើយហើយបើចាំតែប្រាក់ខែគឺប្រហែលជាគ្មានលុយសល់ទេព្រោះអីធ្វើរាល់ថ្ងៃអត់ទៅមានអូផងថែមម៉ោងក៏មិនសូវមានអញ្ចឹងហើយបានតែមួយចាយមួយចាយអត់សល់សោះឥឡូវចេញមករកលុយក្រៅតិចឥឡូវយើងយកអាលុយនេះចាយទៅហើយអាលុយប្រាក់ខែមកសល់បានតម្លាក់ទៅផ្ទះតម្លាក់ទៅអីខ្លះបើចាំតាលុយប្រាក់ខែចប់ហើយបើអត់ចេះរកក្រៅខ្លះកាយរកដូចរកកំណប់ចឹងណាបានកតិចកទីដែកតិចតួចឡានដែកគេយកមកចាក់ចាកាយកាយទៅបានមួយថ្ងៃ2 3គីឡូ2 3គីឡូមកកាយ3អ្នកបងប្អូនបានប្រហែលជា2ថ្ងៃឯងចុកចកេះដល់កហើយកាយឈឺកញ្ចក់ដៃឈឺកញ្ចក់ដៃបានទៅបាន2ថ្ងៃទ្រាំអត់ចង់បាន។